សួរបងប្អូនយើងជាទីគោរពខានបានជួបគ្នាយូរអង្វែងមកហើយថ្ងៃនេះខ្ញុំសូមជម្រាបបងប្អូនអំពីស្អីទៅគេហៅថ្នាំបុរាណឬក៏ថ្នាំធម្មជាតិឬក៏ថ្នាំរុក្ខជាតិគឺថានៅប្រទេសអូស្ត្រាលីគេមានពាក្យគេហៅថា complementary medicine គឺថាពាក្យ complementary medicine ហ្នឹងឬក៏មួយទៀតគេពាក្យមួយទៀត alternative medicine មានន័យថាថ្នាំតែយើងទិញនៅខាងក្រៅនៅ pharmacy ក្តីនៅហាងដូច herbal medicine ក្តី chinese medicine shop ក្តីគេហៅ complementary medicine គឺថាយើងមិនមែនញ៉ាំថ្នាំនឹងជំនួសថ្នាំពេទ្យដែលវេជ្ជបណ្ឌិតចេញឲ្យយើងទេគ្រាន់តែជាការជួយបន្ថែមឲ្យសុខភាពយើងល្អឲ្យយើងមានដូចថាការដូចថាស្រួលខ្លួនរៀងរាល់ថ្ងៃដើម្បីឲ្យយើងដូចថាមានស្បែកល្អសាច់ឈាមល្អឬក៏មានកម្លាំងល្អឬក៏មួយទៀត alternative ពាក្យ alternative គឺថាការដែលយើងមិនញ៉ាំអានោះទេយើងអាចញ៉ាំអាណាចំនួនវិញបានក្នុងខ្លះគឺថាវាចែកច្រើនចំណែកណាក្នុង complementary medicine មានមានថា traditional medicine ខ្មែរយើងគេហៅថាថ្នាំបុរាណរឿងអីខ្ញុំចង់និយាយប្រៀបប្រើពាក្យអង់គ្លេសខ្លះដើម្បីពួកបងប្អូនយើងនៅប្រទេសអូស្ត្រាលីម្ល៉េះពេលយើងជួបវិជ្ជបណ្ឌិតក្តីទៅហាងក្តីទិញក្តីគេតែងតែប្រើពាក្យអង់គ្លេសម្ល៉េះ traditional medicine គឺជាថ្នាំបុរាណរបស់គេឬក៏ថ្នាំ herbal medicine ថ្នាំដែលចេញមកពីរុក្ខជាតិដើមឈើស្អីៗហើយទី3គេហៅថា natural medicine គេហៅថ្នាំដែលជាធម្មជាតិប៉ុន្តែក្នុងសង្គមណាក៏ដូចសង្គមណាប្រទេសណាក៏ដូចប្រទេសណាតែងតែយល់ច្រឡំថាថ្នាំទាំងអស់នេះគឺថាសិតតែថ្នាំអស់នឹងគឺថាมันមានបញ្ហាទេទីមួយគឺថាมันឲ្យធ្វើទុកมันឲ្យធ្វើគ្រោះថ្នាក់ដល់យើងទេពាក្យបារាំងថា harmless អត់ឲ្យធ្វើឲ្យយើងគ្រោះថ្នាក់ឲ្យបញ្ហាទេយើងយល់ឃើញដូច្នោះទីពីរខ្លះយល់ឃើញថាវាมันអាចមានទំនាស់ទាស់ជាមួយថ្នាំសម័យទេទី3យើងយល់ឃើញថាវាគ្មានគុណវិបត្តិมันបានធ្វើឲ្យយើងបញ្ហាដល់ខ្លួនយើងដូចដល់ថ្លើមដល់តម្រងទឹកនោមដល់សីសីសរីរាង្គកាយយើងតែការពិតថ្នាំបុរាណក៏ complementary medicine ហ្នឹងគឺថ្នាំទាំងអស់ហ្នឹងគឺថាមានបញ្ហាប្រហាក់ប្រហែលនឹងថ្នាំសម័យដែរខ្ញុំនឹងនិយាយនៅពេលចុងក្រោយគេអំពីថាតើមូលហេតុអីបានខ្ញុំជម្រាបបងប្អូនថានឹងអាចមានបញ្ហាកាលណាយើងលេបថ្នាំអស់នេះដោយមិនបានបញ្ជាក់ពី pharmacy គេថាអសតការីអសតការីឬមិនបានបញ្ជាក់ពីវេជ្ជបណ្ឌិតម្ល៉េះហើយខ្ញុំសូមជូនដំណឹងមុនគេបងអស់គេថាមុននឹងប្រើថ្នាំអស់នោះបងប្អូនត្រូវតែសួរវេជ្ជបណ្ឌិតឬសួរ pharmacist ជានិច្ចកុំញ៉ាំអីដោយមិនសួរគេខ្ញុំសូមបញ្ជាក់បន្តិចថា complementary medicine ខ្ញុំចង់និយាយ complementary medicine ឲ្យច្បាស់លាស់ទៀតក្នុងវគ្គទី1នេះ complementary medicine ដូចខ្ញុំនិយាយថាមានកា herbal គឺរុក្ខជាតិទីមាន vitamin អា vitamin ទាំងអស់គេហៅ complementary medicine ដែរយកការជួយបន្ថែមពីលើvitamin mineral say say ច្រើន mineral ដូចរ៉ែដូចយើង magnesium calcium say say នឹងគឺសារធាតុជារ៉ែហើយគេ nutritional value or nutritional medicine គឺថាដូចយើងរបស់បន្ថែមបន្ថយមានជាតិសាច់មានជាតិរ៉ែមានជាតិស្អីស្អីនោះគឺ nutritional medicine ដូចថាញ៉ាំយកមានសាច់ដុំឲ្យមានអីថែមថយនឹងអានោះក៏គេហៅចាត់ចុកជា complementary medicine ដែរហើយបន្តមកទៀតមានច្រើនទៀតដែលបងប្អូនមិនចាប់អារម្មណ៍គេហៅ homeopathic medicineAromatic medicine ហើយគេមាន traditional Indian medicine វាមាន Australian indigenous medicine ហើយគេហៅ naturopath medicine ពួកអានេះគឺថាក៏មានដែរនៅតាម health food shop ច្រើនណាស់ដែលបងប្អូនមិនចាប់ប្រាំពួក aborigine ពួកគេហៅយើង aborigine នេះក៏មានពួកថាមដែលមកពីប្រទេសឥណ្ឌាក៏មានសត្វថាមបុរាណទាំងអស់ហ្នឹងហើយថាម herbal medicine នឹងទៀតគឺថាដូចថ្នាំដែលភាគច្រើនគេសពថ្ងៃនេះគេយកពីរុក្ខជាតិដូចជាស្លឹកឈើក្តីដូចជាដើមឈើក្តីឬក៏ជាសំបកដើមឈើក្តីឬក៏ជាឫសដើមឈើក្តីឬមួយផ្លែឈើទៀតម្ល៉េះបងប្អូនត្រូវចាំនេះគេហៅ complementary medicine ខ្ញុំសូមផ្អាកនៅទីទីគឺថាភាគទី1នេះសិនហើយនឹងចប់ខ្ញុំនឹងបន្តភាគទី2ទៅថ្ងៃខាងមុខនេះបាទសូមអរគុណ